តើដ្រូនម៉ាកអ្វីដែលពេញនិយមជាងគេនៅលើសកលលោកយើងនេះហើយវាជាផលិតផលរបស់ប្រទេសណា? OK មួយរយៈនេះខ្ញុំទទួលបានសំណួរច្រើនមែនទែនតាក់ទងទៅនឹងផលិតផលរបស់ DJI ហើយគេសួរខ្ញុំថាតើវាជាផលិតផលរបស់ប្រទេសណាអញ្ចឹងណាបាទហើយអតិថិជនដែលសួរសំណួរនេះមកកាន់ខ្ញុំ90%គឺគាត់អត់ទិញទេដោយសារគាត់ថាគាត់អត់ហ៊ានប្រើផលិតផលរបស់ប្រទេសហ្នឹងទេហើយអ្នកខ្លះក៏ឆ្លើយថាគាត់មិនដែលប្រើផលិតផលរបស់ប្រទេសហ្នឹងទេOK អញ្ចឹងវីដេអូនេះខ្ញុំប្រើប្រាស់បច្ចេកវិទ្យា AI Gemini របស់ក្រុមហ៊ុន Google ឲ្យជួយឆ្លើយនៅសំណួរមួយនេះបាទ OK ខ្ញុំចាប់ផ្ដើមទៅ AI តែម្ដង Hello, Gemini. Hello there. What can I do for you today? Okay, can you tell me which is the most popular drone brand in the world and where is it come from? DJI is the most popular drone brand right now, and they're based in China. They're known for making drones that are both high tech and easy to fly. So the DJI brand is the Chinese company, correct? That's right, DJI is a Chinese company. Okay, so the most popular drone brand in the world is currently is DJI, all right? Yep, that's right. DJI is the most popular drone brand right now. Okay, Gemini, thank you so much. Anytime. ចឹងដោយអ្នកបានស្ដាប់ឮហើយខ្ញុំបានសួរសំណួរនេះទៅកាន់ AI ថាតើផលិតផល drone ម៉ាកអីដែលល្បីជាងគេនៅលើសកលលោកបាទសូម្បីតែ AI ក៏គេដឹងដែរថាផលិតផល DJI គឺជាផលិតផលដែលពេញនិយមជាងគេបំផុតនៅលើពិភពលោកហើយខ្ញុំបានសួរសំណួរមួយទៀតថា DJI ជាផលិតផលរបស់ប្រទេសណាក៏ AI បានប្រាប់ដែរ DJI គឺជាផលិតផលរបស់ប្រទេសចិនតែម្ដងអ្នកទាំងអស់គ្នាបាទតទៅនឹងផលិតផល drone ម៉ាក DJI នេះគឺខ្ញុំគិតថាបច្ចុប្បន្នកាលគឺជា model មួយដែលមានគុណភាពខ្ពស់ខ្លាំងមែនទែនជា brand មួយដែលមានគុណភាពខ្ពស់បាទគឺហើយនឹងល្អប្រើហើយនឹងពេញនិយមជាងគេបំផុតនៅទូទាំងសកលលោកតែម្ដង OK អញ្ចឹងវីដេអូនេះខ្ញុំមានតែប៉ុណ្ណឹងទេអរគុណច្រើនសម្រាប់ការទស្សនា។